មគ្គុទេសទស្សនវិជ្ជាជីវិតភាគ1សំណួរទី1ដូចម្ដេចដែលហៅថាទស្សនវិជ្ជាយោងទៅតាមការសិក្សាទស្សនវិជ្ជាមានន័យជាច្រើនមិនអាចដូចគ្នាបើយោងទៅតាមលីតាហ្គរទស្សនវិទូគ្រិស្តបុរាណបានកំណត់ន័យទស្សនវិជ្ជាថាជាការស្រឡាញ់គតិបណ្ឌិតបណ្ឌិតយោងទៅតាមការនិយោគនៅនិយមសម័យផ្សេងផ្សេងទស្សនវិជ្ជាគឺជាការសិក្សាជាប្រព័ន្ធអំពីគំនិតនិងបញ្ហានានាការស្វែងរកប្រកបដោយហេតុនិងផល។